ញ់អូនធ្លាក់ខោរំឃើញក្បាប់បបគូស្រឡាញ់ស្រឡាញ់អូនធ្លាក់ខោរំឃើញក្បាប់បបគូស្រឡាញ់ថាឃើញហើយបងសែនខ្នែងខោរំចេញរៀងឡើងសាឡូនអើយឡើងសាឡូនអើយឡើងសាឡូនអីខោរំជាប់សាច់ញាក់សាច់ធ្វើធ្វើបងអស់កំអើដកកោសំឡឹងស្រែកខោរំនឹងហើយថែមពាក់អាឃើញខ្លីមែនអាមួយចង់អាស៊ីនឹងខោរំឲ្យបងទុកចិត្តយ៉ាងណាទៅថ្លៃឲ្យបងចូលទេឲ្យបងចូលទេចូលរំផ្លែស្រីបានទេបានទេស្រឡាញ់អូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំស្រឡាញ់អូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំខោរំស្រឡាញ់អូនស្លៀកខោរំឃើញក្បាប់បបគូស្រឡាញ់ស្រឡាញ់អូនស្លៀកខោរំឃើញក្បាប់បបគូស្រឡាញ់ថាឃើញហើយបងសែនខ្នែងខោរំចេញរៀងឡើងសាឡូនអើយឡើងសាឡូនអើយឡើងសាឡូនសាឡូនដូបដូបអីខោរំជាប់សាច់ញាក់សាច់ធ្វើធ្វើអោះអោះខំអើដកកោសំឡឹងស្រែកខោរំនឹងហើយថែមពាក់អាវខ្លីខ្លីណាស់អីអាមួយចង់អាស៊ីនឹងខោរំឲ្យបងទុកចិត្តយ៉ាងណាទៅថ្លៃឲ្យបងចូលទេឲ្យបងចូលទេចូលរំផ្លែស្រីបានទេបានទេស្រឡាញ់អូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំស្រឡាញ់អូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំខោរំខោរំចូលរំផ្លែស្រីបានទេបានទេស្រឡាញ់អូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំខោរំស្រឡាញ់អូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំរំរំអូនស្លៀកខោរំខោរំអរគុណសូមអរគុណលោកលោកតែលីកថាវ
េលនេះបានមកដល់ហើយខ្ញុំបត្រជាត្រជាមានអារម្មណ៍ថាទូស្បាយ Thanks mom and dad for letting me see the world Wake up, come on, it's time to wake up ប្រញាប់រៀបចំខ្លួនតង់ទៅដល់ពេលយើងទៅដើរលេងលំហែអារម្មណ៍ធ្វើខ្លួនស្អាតធ្វើខ្លួនសមស្អាតឆាយយេជិះត្រូវជាប្រាប់ខ្លួនឯងសប្បាយទីគ្រប់កន្លែងមិនថាទីចិត្តឬឆ្ងាយធ្វើវាដែលចង់ធ្វើឲ្យជីវិតមានភាពស្រស់ស្រាយជួបកន្ទុំជួបខ្វាយរួបតែលឺគេថាBorn as Cambodia On behalf new generation We gonna keep our trip The strong heritage Ha! And not to be my spy And below in the world So let it show them all about it សូមអរគុណសូមអរគុណនៅពេលនេះសូមអញ្ជើញទស្សនាបន្តទៀតយើងរំតាំងជីវ៉ាកុងកែកែយើងរំតាំងជីវ៉ាកុងកែចាំកែយើងរំតាំងជីវ៉ាកុងកែកែយើងរំតាំងជីវ៉ាកុងកែចាំកែOi!
សូមអរគុណសូមអរគុណប៉ាត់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 ប៉
ញសិតតែស្រីស្អាតនឹងប្រុសស្អាតយំពើតពើតពើអេអូនណាយអូនស្រីអូននឹងធ្វើអីចូលរួមបុកក្មេងគឺរួមចង្វាក់ពើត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 អេអូនណាយអូនស្រីអូននឹងធ្វើអីចូលរួមបុកក្មេងគឺរួមចង្វាក់ស្រុកយើងស្អាតអង្ស្ទះមិនចង់ទៅផ្ទះចង់ក្បែរជីវ៉ាមិនចង់ទៅផ្ទះចង់ក្បែរជីវ៉ាអូនស្អាតលឹងលឹងអ្នកណាមិនស្នេហាអូនស្អាតលឹងលឹងអ្នកណាមិនស្នេហាចង់នៅក្បែរជីវ៉ារបត់នោះបើបើចង់ក្បែរជីវ៉ារបត់នោះបើបើអេអូនណាអូនស្រីអូននៅធ្វើអីចូលរួមបើអូនណាអូនស្រីអូននៅធ្វើអី
ំវាល្អណាស់បាទជំរាបសួរចុះមកថាចាប់បងប្អូនបានឃើញហើយឥឡូវតែ3នាក់លោករ៉ាស៊ីជំរាបមកប្រាប់ឈ្មោះណាអ្នកសាជាតិណាមិនងាយជុំគ្នាអញ្ចឹងទេជួនកាលមក2អត់1ជួនកាលបានតែ1ព្រោះបងប្អូនតាំងពីចូលផលិតកម្មរបស់ស្វាយហងមៀវមករវល់ណាស្ទើបយកណែរហូតបាទចាថ្ងៃនេះក៏ក្រោយមកហើយឆាបតាន់ថ្ងៃហ្នឹងហ្នឹងហើយហ្នឹងហើយបាទឥឡូវណែនាំបងប្អូនស្គាល់ណាអូខាងណាខ្លះ fan សវត្ថិមនីបានទៅដៃមួយកូនទី1ណាកូនទី1អានេះបាទអូបងប្អូនទៅដៃជូនដល់សវត្ថិមនីនេះកូនទី2ទៅដៃជូនដល់សវត្ថិសេរីមកកូនទី3ទៅដៃជូនដល់កូនធွာព្រៀងសវត្ថិអូចាសូមសរសើរសូមសរសើរដល់បងប្អូនទាំង3រូបណាណាលោកអង្គគឺលោកព្រៀងសវត្ថិណាហើយអ្នកម្ដាយបានកូនមកល្អល្អផលិតបានល្អល្អណាស់នេះលោករ៉ាស៊ីនឹងមិនយេរៀនបកាយទៀតនឹងរៀនបកាយទៀតគិតតែជៀងរំចឹងបែបតែគាត់អត់បោះបង់ការសិក្សាទេចឹងមកថាបងប្អូនបាទគេថាទំពាំងស្នងឫស្សីចាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់បាទត្រឹមទៅចឹងណាបងប្អូនគាត់នៅវ័យនៅសិក្សាណាចាសិក្សាបើគាត់គាត់ចោលទេបើគាត់ខំប្រឹងប្រែងរៀនផងជោគជ័យតែវិស័យសិល្បៈផងល្អមែនទេឥឡូវសូមមានប្រសាសន៍ម្នាក់បន្តិចមកណាបាទមនីវ៉ាន់តោះមុនគេតំណងណាបាទបាទជាដំបូងសូមអរគុណដល់ពុំមីងខ្ញុំប្រមស្រីដែលបានចូលរួមក្នុងកម្មវិធីយ៉ាងច្រើនកកហើយថ្ងៃនេះខ្ញុំមានសេចក្តីរំភើបដែលប្រជាបាតានបាតានរបស់យើងបាទបានអញ្ជើញមកណាបងប្អូនខ្ញុំទាំង3នាក់ឲ្យចូលរួមក្នុងកម្មវិធីបាទចំណីនេះមានអីចង់និយាយចំពោះខ្ញុំខ្ញុំសូមជាតិអាកាសជូនពរដល់មេដាពិភពលោកថ្ងៃនេះខ្ញុំសូមជូនពរឲ្យម៉ាក់ខ្ញុំសុខភាពល្អកាន់តែស្អាតហើយកុំឈឺហើយហត់លឿនបានច្រើនអូទាំងឡាយមួយបាទជូនពរឲ្យម៉ាក់ខ្ញុំកាន់តែស្អាតសម្រស់បាទកាន់តែល្អផ្នែកជាទីគប់នៃរបស់លោកឪពុកខ្ញុំចាឲ្យបានសម្លាញ់ច្រើនលោកបាទអូបាទសេរីវុឌ្ឍបាទប្រពៃសូមជម្រាបសួរដល់ឪពុកម៉ែបងប្អូនអឺនឹងមិត្តយុវវ័យទាំងអស់ដែលបានចូលរួមកម្មវិធីយ៉ាងច្រើនកកអឺហើយខ្ញុំជាពិសេសខ្ញុំសូមអរគុណដល់ fan របស់បងប្អូនទាំង3នាក់ដែលបានអញ្ជើញមកថ្ងៃនេះសូមអរគុណបាទត្រៃមួយអូច្រើនណាស់បាទជួយបងឲ្យសុខភាពល្អកាន់តែល្បីល្បាញបន្ថែមទៀតណាអរគុណអរគុណឥឡូវចែកកំបានទៅណាបាទកំបានទៅណាហ្នឹងសិនយកពេលវេលានេះក៏សូមអរគុណដល់ប្រិយមិត្តទូរទស្សនិកជនទាំងអស់ដែលចំណាយពេលវេលាតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់ហើយក៏អរគុណដល់អ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីរបស់យើងគឺកម្ពុជាភេសជ្ជៈបើកម្លាំងបាតាន់ដែលផ្ដល់ភាពសប្បាយរីករាយជូនដល់លោកនាងកញ្ញារៀងរាល់ថ្ងៃចុងសប្ដាហ៍គឺថ្ងៃអាទិត្យអញ្ចឹងនៅក្នុងពេលវេលានេះខ្ញុំក៏សូមជម្រាបផងដែរថាចង់ចុះឈ្មោះចូលរៀនខាងផ្នែកខារ៉ាសាសម្ពោះ Complex សុជាតិជាអនាគតថ្មីរបស់អស់លោកអ្នកបាទសូមអរគុណដល់ទូរទស្សនជនដែលកំពុងទស្សនាយ៉ាងពេញស្ទីឌីយោក៏ដូចជាទូរទស្សនជនដែលកំពុងតែទស្សនាការផ្សាយបន្តផ្ទាល់យ៉ាងពិសេសបានលើកកញ្ចក់ទទួលរស្មីហងមី HTV នៅតាមគេហដ្ឋានក៏ដូចគ្រប់ទីកន្លែងអរគុណពេលនេះពីកម្មវិធីកម្ពុជាប្រជាពលរដ្ឋកម្លាំងបាតានសូមអរគុណសូមគោរពលាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលានឹងមកដល់ដែរ